វាសួនសួស្ដីអ្នកនរគ្នាណាបាទថ្ងៃនេះជួបជាមួយខ្ញុំបាទ TQ ចឹងកុំឲ្យខាត់ពេលយូរយើងទៅបន្តសាច់រឿងរបស់យើងតំឡងទៅណាបាទដល់បន្តសាច់រឿងយើងមកយើងបានឃើញថាតួរបស់យើងនឹងតពីបានជ្រើសរើសឲ្យលោកតកែពេជ្រឆ្ងល់ខ្លាំងទៀតហើយដោយបានគាត់នឹងទៅជ្រើសរើសរបស់តែចាស់បែបហ្នឹងទៅវិញតែចាស់ដែលធ្វើលោកតកែរបស់យើងនឹងបានការឡើងផ្លែខ្លាំងទៀតដោយសារតែគាត់នឹងយករបស់រៀងចាស់ពេកដូច្នេះលោកតកែក៏បានបរៀនទីខ្លះតើឲ្យតួឯករបស់យើងបានទាំងដើម្បីយើងនឹងអាចមើលធរ៉ានឹងបានច្បាស់ហើយនឹងមានគុណភាពល្អនឹងយើងគួរតែមាននិស្សនាជាមួយវានឹងមានចំណូលចិត្តទៅលើវាផងដែរហើយមើលតួឯករបស់យើងទៅដូចជាមានចំណាប់អារម្មណ៍ទៅលើវាខ្លះៗដែរតោះមកលោកតកែក៏បានប្រាប់តម្លៃពីធននឹងគឺតម្លៃ 50,000 យួនដូច្នេះតួឯករបស់យើងក៏បានគិតហ្មងទៅថាលោកតកែម្នាក់នេះពិតជាថ្លៃមែនទេគាត់ប្រមាណព្យាយាមដើម្បីតម្លើងថ្លៃមែនទេតែបែរជាមកបង្រៀនគាត់ទៅវិញហើយតួឯករបស់យើងនឹងគាត់បានគិតម្ដងទៀតថាមើលទៅលោកតកែម្នាក់នេះប្រហែលជាគាត់មិនដឹងទេថាធបុរាណរបស់គាត់ហ្នឹងគឺមានតម្លៃរហូតដល់កន្លះលានហើយណោះតួឯករបស់យើងនឹងគាត់បានប្រាប់ទៅលោកតកែថាការទិញធបុរាណហ្នឹងគ្រាន់តែជាចំណាប់អារម្មណ៍តែម្ដងហើយបើថាសម្លេងរបស់វាមើលទៅល្អមែនតែខ្ញុំមានចំណាប់អារម្មណ៍ជាមួយវាទេតែចំណែកឯបេងសម្រិតមួយនេះវិញខ្ញុំពិតជាចាប់អារម្មណ៍វាខ្លាំងណាស់ដោយឆនថៃបេងសម្រិតមួយនេះគឺមានតម្លៃ 8,000 យួនហើយណោះហើយវាហ្នឹងគឺមិនសូវថ្លៃប្រហែលទេតែអ្នកគិតយ៉ាងម៉េចដែរតពីហ្នឹងមកគឺថាតួឯករបស់យើងគាត់បានគិតថា 3,000 យួនមើលទៅដូចជាមិនសូវថ្លៃទេហើយលោកតកែរបស់យើងនឹងហើយគាត់បានដឹងនេះថាវត្ថុមួយនេះគឺមានតម្លៃខ្លាំងណាស់រហូតដល់កន្លះលានហើយណោះហើយតួឯករបស់យើងនឹងក៏បានគិតថាបើសិនជាវត្ថុមួយណាដែលបានលាក់បានហ្នឹងគាត់នឹងប្រមូលតាខ្ទេចគ្មានឲ្យសល់ស្មីមួយទេហើយរបស់យើងបានប្រាប់ទៅលោកតកែថាតម្លៃ 8,000 យួនហ្នឹងពិតជាថ្លៃខ្លាំងមែនទែនចឹងហើយគួរតែបញ្ចុះខ្លះទៅលោកតកែហ្នឹងក៏បានថាតម្លៃមួយនេះគឺវាមិនសូវថ្លៃទេដោយសារតែខ្ញុំមើលទៅដូចជាខ្ញុំមាននិស្ស័យជាមួយអ្នកដូច្នេះអ្នកអាចដាក់តម្លៃឲ្យខ្ញុំបានតួឯករបស់យើងក៏បានលឺហើយគាត់ក៏បានដាក់តម្លៃឲ្យភ្លាមតាមនោះគឺតម្លៃ 2,000 យួនធ្វើឲ្យលោកតកែរបស់យើងហ្នឹងគាត់ពិតជាបាច់សាកស្រាយដោយសារតម្លៃមួយនេះមើលទៅដូចជារៀងទាបបន្តិចហើយគាត់នឹងបានប្រាប់ទៅតួឯករបស់យើងថាការពីម្សិលមិញគឺមាននារីម្នាក់ហ្នឹងគាត់បានមកទិញវត្ថុមួយនេះដែរដែលគេឲ្យតម្លៃរហូតដល់ 8,000 យួនហើយណោះបន្ទាប់ពីការសម្ដែងបានបញ្ចប់មិនថាលោកតកែឬក៏តួឯករបស់យើងទេគឺបានគិតក្នុងចិត្តដូចគ្នាបន្ទាប់ពីតួឯករបស់យើងបានដើរចេញទៅឆ្ងាយហើយលោកតកែក៏បាននិយាយជាមួយអ្នកលក់ចិត្តខាងរបស់គាត់ដែលថាម្សិលមិញហ្នឹងមាននារីម្នាក់គាត់បានឲ្យតម្លៃទៅដល់ 9,000 យួនហើយថ្ងៃនេះតួឯករបស់យើងបានទិញក្នុងតម្លៃ 2,000 យួនមើលទៅការលក់វត្ថុបុរាណមួយនេះពិតជាងាយស្រួលលក់ខ្លាំងមែនទែនដែលលោកតកែអាខៀវនោះគាត់បានប្រាប់ថាតើអ្នកហ្នឹងនិយាយពីអ្វីនៅលោកតកែនោះមិនមែនជានារីម្នាក់ដែរបានមកទិញពេញសម្រិតកាពីម្សិលមិញទេពេញស្រីម្នាក់នោះនាងឯងនឹងរករឿងជាមួយអ្នកដែលលោកតកែរបស់យើងគាត់បាននិយាយថាគាត់មិនខ្វល់ទេបន្ទាប់ពីកញ្ញាសកខំយើងបានមកដល់ហើយនាងក៏បានកលេចមើលទៅរករបស់ដែលនាងចង់បានតែចៃដន្យនេះថារបស់នោះគឺមិននៅទីនេះទៀតទេហើយលោកតកែក៏បានលឺដូច្នោះហើយគាត់ក៏បានសួរទៅកញ្ញាសកខំរបស់យើងថាតើរបស់អ្វីដែលមិននៅទីនេះដោយលឺដូច្នោះហើយកញ្ញារបស់យើងក៏បានប្រាប់ហ្មងទៅថាគឺពេញសម្រិតកាពីម្សិលមិញហ្នឹងហើយនាងនឹងឲ្យតម្លៃរហូតដល់ 50,000 យួនហើយនោះនៅពេលនោះលោកតកែពិតជាគៀងមែនទែនហើយគាត់ក៏បានសួរបញ្ជាក់ម្ដងហើយម្ដងទៀតលោកតកែក៏បានគិតក្នុងចិត្តថាតើវត្ថុមួយនោះពិតជាមានតម្លៃមែនទេហើយដោយបានកញ្ញាម្នាក់នេះគាត់ដឹងហើយកញ្ញាសកខំរបស់យើងនេះនាងមិនបានដឹងទេថាវត្ថុមួយនោះគឺបានលក់ឲ្យគេបាត់ហើយនាងក៏បានបន្ថែមលុយរហូតដល់ 8,000 យួនហើយណោះនៅពេលដែលលោកតកែយើងបានលឺដូច្នោះហើយប្រៀបដូចជាគេផ្ទះគាត់ទាំងព្រឹកអញ្ចឹងនៅពេលដែលកញ្ញាសកខំរបស់យើងនឹងក៏បានសួរទៅលោកតកែរបស់យើងថាបានលឺអ្វីដែលគាត់បាននិយាយដែរទេហើយនៅពេលនោះលោកតកែរបស់យើងពិតជាគៀងខ្លាំងមែនទេហើយចំណែកពូអាវខៀវវិញគាត់ក៏បានឌឺទៅកាន់លោកតកែរបស់យើងពិតជាចំណេញខ្លាំងមែនទែនមើលទៅតែលោកតកែរបស់យើងនោះពិតជាឈឺចិត្តខ្លាំងមែនទែនមិនស្មានមកដល់ថាគាត់តាមប្រមាញ់ប្រពេប្រៃតែត្រូវបានចាប់ចិត្តទៅវិញគាត់ពិតជាស្រែកខ្លាំងមែនទែនព្រោះថានេះគឺជាតម្លៃរហូតដល់ 8,000 យួនឯណោះហើយក្នុងឡងពេលនោះលោកតកែក៏បានបញ្ជាក់ទៀតថាតម្លៃ 10,000 យួនយ៉ាងម៉េចដែរដល់កញ្ញាសកខំរបស់យើងក៏នៅតែយកព្រមតែឆែតដែលធ្វើលោកតកែរបស់យើងនឹងថាដាច់ផ្ងាតែម្ដងក្នុងឡងពេលនោះថាលោកពូអាខៀវរបស់យើងក៏បានប្រាប់ទៅកញ្ញាសកខំរបស់យើងថាវត្ថុមនុស្សត្រូវបានទិញដោយបរិមម្នាក់មិនហើយក្នុងតម្លៃ 2,000 យួនកញ្ញាសកខំរបស់យើងក៏បានលឺឆ្លើយគាត់បានសួរទៅលោកតកែមកហេតុអ្វីបានលក់ទៅអីគេហើយលោកតកែរបស់យើងក៏បានប្រាប់មកវិញថាឲ្យចាត់ចាប់បានផ្លេតទៅគាត់នឹងត្រឡប់មកវិញលើហើយក្នុងឡងពេលដែលលោកតកែនិងកញ្ញារបស់យើងកំពុងតែនិយាយគ្នាយើងក៏បានលឺសំឡេងនៃការដេញថ្លៃអាខៀវនឹងក៏បានប្រាប់ទៅលោកតកែរបស់យើងថាម្នាក់នោះមិនមែនជាអ្នកដែលបានទិញមិញទេហើយពេលដែលតួឯករបស់យើងនឹងកំពុងតែដាក់ថ្លៃនៅកណ្ដាលផ្សារក៏មានព្រឹទ្ធាចារ្យម្នាក់គាត់បានដាក់តម្លៃរហូតដល់ 400,000 យួនណោះតែតួឯករបស់យើងនៅតែមិនយល់ព្រមដូច្នេះព្រឹទ្ធាចារ្យរបស់យើងក៏បានសួរទៅតួឯករបស់យើងថាចង់ស្ដាប់តម្លៃចេញពីមាត់របស់នាងហើយប្រុសរបស់យើងនឹងក៏បាននិយាយថាដោយសារតែលោកព្រឹទ្ធាចារ្យហ្នឹងគឺជាអ្នកជំនាញដូច្នេះខ្ញុំចង់ធ្វើជាមិត្តជាមួយលោកចូលចំណាយ 500,000 យួនមិនដែរលោកព្រឹទ្ធាចារ្យក៏បានលឺដូច្នោះហើយគាត់ពិតជាស្វែងចិត្តខ្លាំងមែនទែនឥឡូវនេះតួឯករបស់យើងខ្លាចជាមិត្តរបស់លោកព្រឹទ្ធាចារ្យហើយបន្ទាប់ពីលោកតកែរបស់យើងគាត់បានលឺហើយថាចំនួន 500,000 យួនគាត់យ៉ាងខ្លាំងមែនទែនក្នុងឡងពេលនោះថាលោកពូអសគាត់បានមកហើយគាត់ក៏បានសួរថាមើលទៅលោកតកែរបស់យើងក៏នៅទីនេះដែរហើយឲ្យមើលទៅមុខរបស់លោកដូចជាស្លេកម្ល៉េះបន្ទាប់មកដោយកញ្ញាសកខំរបស់យើងហ្នឹងគាត់មិនមកយូរគាត់ក៏បានឲ្យតម្លៃរហូតដល់ 550,000 យួនឯណោះដល់ក្នុងឡងពេលដែលតួឯករបស់យើងកំពុងតែសម្លឹងមើលនាងដោយកញ្ញាសកខំរបស់យើងហ្នឹងគឺថារៀងឆ្នះដែរណានាងក៏បានគិតក្នុងចិត្តថាតើអប៉ែនេះកំពុងមើលស្អីហ្នឹងក៏មិនដែលលោកតារបស់នាងហ្នឹងចង់បានទេក៏មិននាងក៏មិនមកទិញដែរ
គឺថាពេលនោះតួឯងរបស់យើងក៏បានគិតថានាងនឹងគាត់ចង់បានដែរហើយ system នឹងក៏បានបង្ហាញមកថា 100% អញ្ចឹងមានន័យថានាងនឹងពេលចង់បានវាហាក់ដូចជាអាចតម្លើងថ្លៃបានទៀតហើយតួឯងរបស់យើងក៏បានគិតមានក៏បានឃើញលោកតកែយើងក៏បានហៅមកទៅក៏បាន say hello លោកតកែលោកនៅទីនេះដែរខ្ញុំបានទិញរបស់នេះពីអ្នកចំនួនតែ 2000 យន់តែប៉ុណ្ណោះតែតាមពិតទៅរបស់មួយនេះគឺមានតម្លៃរហូតដល់ជិតកន្លះលានណាក្នុងឡុងពេលដែលលោកតកែរបស់យើងកំពុងតែកាំងហ្នឹងគាត់បានគិតនឹងចិត្តថាក្នុងការលក់ដ៏ល្អបែបនេះគូតែនាំខ្ញុំពេលក្រោយផងដល់ស្អីឬយើងមកយើងបានឃើញថាកញ្ញាសខំរបស់យើងគាត់បានឲ្យតម្លៃដល់ 560,000 តមកគឺថាសួរទូឲ្យប្រុសយើងថាព្រមហើយទេអញ្ចឹងតមកថាប្រជាគាត់បានមកនិយាយជាមួយកញ្ញារបស់យើងថានាងតូចគួរតែទៅធ្វើតាមច្បាប់អ្នកថ្លៃហើយតបពីការប្រឹងប្រែងគ្នាហើយគឺថាទូឲ្យរបស់យើងគាត់ក៏បានតបទៅវិញថាមិនមែនខ្ញុំមិនចង់លួងទេតែអ្នកទាំងពីរគួរតែឲ្យតម្លៃខ្ញុំដោយមិនមកអង្គយូរថាទាំងលោកប្រជាហើយនិងកញ្ញាសខំរបស់យើងហ្នឹងគាត់ក៏បានដាក់ដេញថ្លៃតែម្ដងទៅគឺថាដាក់រហូតដល់លោកប្រជាហ្នឹងក៏បានដាក់ឲ្យរហូតដល់ 700,000 ណោះបន្ទាប់ពីប្រប្រជាហ្នឹងគាត់បាននិយាយដូច្នោះហើយគាត់ក៏បានមើលទៅរបស់យើងនឹងមើលទៅពិតជាប្រហែលមែនទែនទាំងហើយគាត់ក៏បានសួរមកទៅថាតើនាងត្រូវជាអ្វីជាមួយនឹងព្រឹទ្ធាឌីមីនអញ្ចឹងតែមកថាកញ្ញារបស់យើងក៏បានតបទៅវិញថាគាត់ត្រូវជាតារបស់ខ្ញុំអញ្ចឹងដល់ពេលលោកព្រឹទ្ធាក៏បានលើកដូច្នោះហើយគាត់ក៏បានតបទៅវិញថាប្រហែលជាតាចាស់ម្នាក់នោះពឹងឲ្យកញ្ញារបស់យើងមកទិញហើយមើលទៅតបពីនេះមកក៏ថាលោកព្រឹទ្ធាអញ្ចឹងក៏បានណែនាំខ្លួនមកថាគាត់នឹងគឺមានឈ្មោះថាលីវូគូអញ្ចឹងហើយខ្ញុំនឹងហៅគាត់ថាជាលោកព្រឹទ្ធាលីបន្ទាប់ពីការសន្ទនាយ៉ាងយូរមកគឺថាតួឯករបស់យើងក៏បានអឺតក្បាលមកដើម្បីមកសួរអ្នកទាំងពីរមកថាតើអ្នកទាំងពីរនឹងចង់ទិញបន្តតែឬអត់ចឹងបន្ទាប់ពីកញ្ញាសខំយើងបានលឺដូច្នោះហើយគាត់ក៏បានតបទៅវិញថាគាត់ជិះទិញហើយតែមុនទិញគឺថាកញ្ញារបស់យើងក៏បានជូនដំណើរព្រឹទ្ធាលីរបស់យើងទៅផ្ទះសិនបន្ទាប់ពីដូច្នោះហើយគឺថានាងក៏បានបាញ់លុយទៅឲ្យតួឯករបស់យើងហើយតួឯករបស់យើងក៏បានឲ្យទំនិញទៅកញ្ញារបស់យើងបន្ទាប់ពីបានហើយគឺថាតួឯករបស់យើងគឺញឹមខ្ជិបតែម្ដងមើលទៅទឹកមុខតួឯកប្រុសរបស់យើងទៅគឺថាដឹងច្បាស់តែម្ដងបន្ទាប់ពីការធ្វើទឹកមុខនឹងយ៉ាងសោះសង្ហាមកគឺថាតួឯករបស់យើងក៏បានសូមពីឆាតកញ្ញាសខំរបស់យើងតែម្ដងទៅដើម្បីឲ្យតួឯករបស់យើងមានភាពងាយស្រួលក្នុងការតាក់ទងនៅពេលណាដែលគាត់មានធុរ៉ានមកថ្មីអញ្ចឹងតបពីកញ្ញារបស់យើងនឹងក៏បានលឺដូច្នោះថានាងក៏បានគិតថាមើលទៅប្រហែលជាប្រុសមួយនេះប្រហែលមានគំនិតអាក្រក់ហើយអញ្ចឹងហើយនាងក៏បាននិយាយថាប្រហែលជាគ្មានលើកក្រោយទៀតទេតបពីការសន្ទនារបស់មកចប់គឺថាតួឯករបស់យើងក៏បានវាយសក់មួយក៏បាននិយាយថាតើនាងនឹងគឺជានរណាបន្ទាប់ពីកញ្ញារបស់យើងបានលឺដូច្នោះហើយគឺថានាងក៏បានថយក្រោយយ៉ាងលឿនហ្មងដូចជាតួឯករបស់យើងនឹងគឺចាស់ជាងនាងអញ្ចឹងតមកតួឯករបស់យើងក៏បានគិតនៅជាមួយ system របស់គាត់ថានាងគាត់ជាចាស់ជាងគាត់អញ្ចឹងតែអ្វីដែល system បានបង្ហាញមកគឺថា 0% ចាំបានន័យថាមិនមែនទេហើយតួឯករបស់យើងក៏បានគិតម្ដងទៀតថាកញ្ញារបស់យើងមានអាយុ20ឆ្នាំតែមកថាភាគរយដែលបានចេញមកគឺថា 100% អញ្ចឹងគឺពិតជាត្រឹមត្រូវតែពីតួឯករបស់យើងក៏បានគិតយ៉ាងយូរណាស់ថាកញ្ញារបស់យើងក៏បានលោកបានសួរមកថាតើលោកកំពុងធ្វើស្អីណាតែមកថាតួឯករបស់យើងក៏បានតទៅវិញថាវាគ្មានស្អីទេហើយតួឯករបស់យើងក៏បានគិតបន្តទៀតទៅគិតនឹងមានគិតអីច្រើនទេគិតរឿងកញ្ញារបស់យើងហ្នឹងហើយហើយកណាត់របស់នាងនៅក្នុងឡុងពេលនោះថាកញ្ញារបស់យើងហ្នឹងខ្ញុំនឹងដើរចេញហើយណាថាតួឯករបស់យើងក៏បានធ្វើជាទូទាយថានាងមានអាយុ20ឆ្នាំហើយកើតនៅចុងខែកញ្ញាតែមកកញ្ញារបស់យើងរឹកភ្ញាក់ផ្អើលដែរហើយក៏បាននិយាយថាតើលោកដឹងដល់របៀបណាអញ្ចឹងហើយតួឯករបស់យើងក៏បាននិយាយថាគាត់នឹងគឺអាចទូទាយបានបន្ថែមទៀតអញ្ចឹងទៅតែមកកញ្ញារបស់យើងថាពេលនេះផៃគាត់បោកហើយតួឯករបស់យើងក៏បាននិយាយថាអញ្ចឹងខ្ញុំនឹងនិយាយបន្ថែមទៀតដែរហើយអ្នកកើតនៅពេលរុស្ស៊ីថ្ងៃទី30ខែកញ្ញាហើយប្រហែលម៉ោង 3:30 នាទីអញ្ចឹងបន្ទាប់ពីកញ្ញារបស់យើងបានលឺឆ្ងល់ថានាងភ័យខ្លួនមកហើយបន្ទាប់មកគឺថាពូអាវខៀវរបស់យើងហ្នឹងគាត់ក៏បាននិយាយថាមើលទៅមុខអ្នកស្រីម្នាក់ហ្នឹងមើលទៅដូចជានាងកំពុងតែទុកអ្វីមួយយ៉ាងអញ្ចឹងមើលទៅប្រហែលជាពិបាកហើយមើលទៅអ៊ំពូរបស់យើងហ្នឹងគាត់បាននិយាយថាមើលទៅកំឡោះអ្នកនេះញ៉ែមើលដូចជានៅសតវត្ស21អញ្ចឹងជាគាត់ហ្នឹងប្រមូលព័ត៌មានពីនាងជាច្រើនហើយមើលទៅបានគាត់ដឹងបែបនេះមើលទៅយើងរៀនអាណិតរបស់យើងណាទូរស័ព្ទទៅពីពូរបស់យើងដែលគាត់មានការយល់ច្រឡំតែមកគាត់ថាតួរបស់យើងក៏បាននិយាយម្ដងទៀតថានាងនៅកើតនៅថ្ងៃទី30ខែកញ្ញានៅវេលាម៉ោង 3:24:36 វិនាទីទៀតតែមកថាមិនបងយូកញ្ញារបស់យើងគាត់ក៏បានខលទៅខាងម៉ាក់របស់នាងតែម្ដងទៅក៏បានសួរនៅអ្វីដែលតួរបស់យើងបាននិយាយមិញអញ្ចឹងតែមកម៉ាក់របស់នាងក៏បាននិយាយថាគាត់ណានឹងហើយគឺថាម៉ាក់របស់នាងក៏បានសួរបន្តទៀតថាហើយបាននាងដឹងអញ្ចឹងហើយកញ្ញារបស់យើងកំពុងតែគាំងហើយព្រោះថាវាពិតជាត្រឹមត្រូវមែនតែមកថាតួរបស់យើងក៏បានសួរថានាងមានអ្វីចង់សួរមែនទេបើនាងមើលបែបខ្ញុំបែបនេះខ្ញុំពិតជាអៀនខ្លាំងមែនទែនតែមកថាកញ្ញារបស់យើងក៏បានគិតថាពេលវេលារបស់នាងមែនទែនធ្វើខាត់ពេលអស់លេងតែមកថាតួរបស់យើងក៏បានខាត់កញ្ញារបស់យើងថាវាកិនជាការនិយាយលេងទេតែកញ្ញារបស់យើងក៏បានតទៅវិញថានិយាយលេងសឹកបើវាត្រឹមត្រូវទាំងអស់ហ្នឹងមើលតែការទីរបស់លោកនេះពិតជាទីចេញមកដឹងនៅក្នុងឡុងពេលដែលកញ្ញារបស់យើងពងតែខឹងណាតួរបស់យើងក៏បានគិតក្នុងចិត្តថាទោះបីនាងខឹងក៏ដោយក៏នៅតែសោះស្អាតដែរហើយតួរបស់យើងក៏បាននិយាយថាភ្លេចវិចារទៅមិននិយាយលេងទេហើយខ្ញុំនឹងក៏អាចប្រាប់បន្ថែមទៀតបានដែរតែកញ្ញារបស់យើងនៅតែមិនជឿចឹងហើយតួរបស់យើងក៏បានសម្ដែងរឹកតែម្ដងទៅធ្វើជាគ្រូទាយតែបាននិយាយថាកញ្ញាមិនមែន
មានគ្រូទាយទាំងអស់សុទ្ធតែខំទេតែអ្នកមិនបានឃើញអ្វីដែលខ្ញុំបានទស្សទាយមិញទេឬហើយគេថាកញ្ញារបស់យើងគឺបានឲ្យទៅឲ្យរបស់យើងបិទមាត់ហើយទៅឲ្យរបស់យើងក៏បានធ្លុយមាត់និយាយថានាងមិនទាន់មានសង្សារទេហើយកញ្ញារបស់យើងក៏បានខឹងហើយក៏បានច្រឡប់ទៅឲ្យរបស់យើងថាតែនាងកំពុងធ្វើស្អីហ្នឹងក៏នៅចិត្តខ្ញុំចឹងហើយរោវាយទៅឲ្យរបស់យើងទៅឲ្យរបស់យើងក៏បានគិតថាទៅបាយលើហេតុគតិរបស់គាត់ហ្នឹងថាច្រើនឆ្នាំមកគឺថាតែចរិតបែបហ្នឹងនឹងការខឹងរបស់នាងបែបហ្នឹងគឺថាគាត់ជានាងគាត់ជាលក្ខអ្វីម្យ៉ាងសំខាន់ទៅមកគឺថា system របស់យើងក៏បានលុតចេញមកផ្លេតតែម្ដងដែលធ្វើឲ្យរបស់យើងភ្ញាក់ផ្អើលដោយភ្លេចខ្លួនច្រឡំនិយាយចេញក្រៅដែលធ្វើឲ្យកញ្ញារបស់យើងហ្នឹងក៏បានអៀនហើយក៏ភ័យថាតើលោកកំពុងតែនិយាយអ្វីនៅទៅឲ្យប្រាប់របស់យើងហ្នឹងក៏បានសួរថាអ្នកមិនយកពីអ្វីដែលខ្ញុំបាននិយាយទេទៅមកថាកញ្ញារបស់យើងមិនបានស្ដាប់ដៃទៅឲ្យរបស់យើងហ្នឹងទៅកលៀនជាងហើយដើម្បីសួរចម្លើយបន្ទាប់ពីដល់កន្លែងស្ងាត់ហើយថាកញ្ញារបស់យើងក៏បានជម្រាបសួរទៅឲ្យប្រាប់របស់យើងឆាប់ប្រាប់ពីដែលអ្នកបានដឹងថាទៅឲ្យរបស់យើងក៏បានតទៅវិញថាខ្ញុំអាចទីបានហើយកញ្ញារបស់យើងក៏នៅតែថាលោកពិតជាខកខ្ញុំហើយដូច្នេះទៅឲ្យរបស់យើងក៏បាននិយាយបន្តទៅថានៅលើដងខ្លួនរបស់នាងគឺមានជ្រុយ3ដូច្នេះថាកញ្ញារបស់យើងត្រូវបានលើដូច្នេះហើយ